អ្វីដែលខ្ញុំចាំមើលបំផុតពីវីដេអូមួយនេះគឺការដាក់បង្ហាញទង់ជាតិខ្មែរហើយឥឡូវពិតជាឃើញមែននៅនាទី0.50ពេលយើង zoom in ពង្រីករូបភាពនៅត្រង់អាវរបស់គាត់នឹងឃើញទម្រង់ទង់ជាតិខ្មែរឡើងច្បាស់ហ្មងនិយាយទៅខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែល Anjon គាត់អាចបង្ហាញ detail តិចតួចពាក់ព័ន្ធជាមួយប្រទេសយើងបានដឹងស្រាប់ហើយថាទៅធ្វើ artist នៅអាមេរិកត្រូវ professional ខ្លាំងប៉ុណ្ណាតែគាត់នៅតែអាចលួចដាក់បញ្ចូលអ្វីជាអត្តសញ្ញាណយើងប៉ុណ្ណឹងខ្ញុំគិតថាគាត់ធ្វើបានល្អណាស់ហើយបកមកមើល MV Feel Like This របស់ Anjon វិញ quality MV លើកនេះគឺខ្លាំងមែនតើទាំង style edit ទាំងកន្លែងថតនិយាយទៅគឺលយខ្លាំងមែនតើសម្រាប់ខ្ញុំបើប្រៀបធៀបតាំងពី MV ទី1ដល់ MV មួយនេះឃើញថាគាត់ពិតជាអភិវឌ្ឍខ្លួនបានលឿនខ្លាំងមែនតើអាហ្នឹងជាអីដែល artist នីមួយៗគួរតែមានយើងទៅដល់កន្លែងល្អហើយតែយើងក៏ត្រូវអភិវឌ្ឍខ្លួនឯងបន្តបន្ទាប់ទៀតបែបហ្នឹងណាបានយើងអាចបន្តលើវិស័យមួយនឹងបានហើយថ្ងៃអនាគតខ្ញុំក៏សង្ឃឹមថានឹងមានកូនខ្មែរយើងបន្តបន្ទាប់ទៀតអាចឡើងទៅដល់ឆាកអន្តរជាតិបានជាច្រើនអ្នកនិយាយទៅបានឡើងបានច្រើនខ្លាំងប៉ុណ្ណាកាន់តែល្អប៉ុណ្ណឹងសំឡេងកាន់តែច្រើននឹងជួយលើកមុខមាត់ប្រទេសជាតិចុះអ្នកទាំងអស់គ្នាវិញចង់ឲ្យកូនខ្មែរយើងបានទៅដល់ឆាកអន្តរជាតិច្រើននេះអត់កុំភ្លេច comment នៅខាងខម។